សម្ដេចធិបតីហ៊ុនម៉ាណែតប្រេជីកហ្វូណនដេជូមិនត្រឹមតែជាសមិទ្ធផលសម្រាប់បម្រើដល់ផលប្រយោជន៍ជាតិប៉ុណ្ណោះទេថែមទាំងបានបង្ហាញអំពីភាពរឹងមាំនៃកម្លាំងសាមគ្គីឯកភាពជាតិក្នុងសង្គមកម្ពុជាទាំងមូលហើយរាជរដ្ឋាភិបាលនឹងបដិញ្ញាធ្វើឲ្យគម្រោងនេះសម្រេចបានជោគជ័យដើម្បីពង្រឹងជំនឿទុកចិត្តរបស់ប្រជាពលរដ្ឋគ្រប់មជ្ឈដ្ឋាននិងដើម្បីពង្រឹងឯករាជ្យភាពនៅក្នុងវិស័យដឹកជញ្ជូនផ្លូវទឹករបស់កម្ពុជាកាលពីវេលាព្រឹកថ្ងៃអង្គារទី6ខែសីហាឆ្នាំ2024នៅមជ្ឈមណ្ឌលសន្និបាតនិងពិព័រណ៍អន្តរជាតិជ្រោយចង្វាសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានអញ្ជើញជាអធិបតីភាពដ៏ខ្ពង់ខ្ពស់ក្នុងពិធីប្រគល់សញ្ញាបត្រដល់និស្សិតជ័យលាភីនៃសាកលវិទ្យាល័យពុទ្ធិសាសចំនួន561នាក់ដែលនិស្សិតទាំងនេះបានបញ្ចប់ការសិក្សាដោយជោគជ័យលើជំនាញផ្នែកវិទ្យាសាស្ត្រសុខាភិបាលនិងផ្នែកវិទ្យាសាស្ត្រនិងបច្ចេកវិទ្យាក្នុងឱកាសដ៏មហោឡារឹកនេះសម្ដេចធិបតីនាយករដ្ឋមន្ត្រីមានប្រសាសន៍ថាគោលនយោបាយរបស់រាជរដ្ឋាភិបាលនីតិកាលទី7នៃរដ្ឋសភាបានផ្ដោតការយកចិត្តទុកដាក់ខ្ពស់បំផុតចំពោះកត្តាមនុស្សនៅក្នុងការអភិវឌ្ឍប្រទេសជាតិឆ្ពោះទៅកាន់ប្រទេសចំណូលខ្ពស់ស្របតាមចក្ខុវិស័យកម្ពុជាឆ្នាំ2050រាជរដ្ឋាភិបាលកម្ពុជាបានដាក់ចេញកម្មវិធីនយោបាយអតិភិបចំនួន6ដែលសុទ្ធតែផ្ដោតសំខាន់ទៅលើកត្តាមនុស្សក្នុងនោះចំពោះវិស័យសុខាភិបាលដើម្បីធានាបាននូវសុខុមាលភាពរបស់ប្រជាជននិងភាពធន់នៃសង្គមរាជរដ្ឋាភិបាលបានចំណាយយ៉ាងច្រើនលើវិស័យសុខាភិបាលក្នុងរយៈពេលជាង3ទសវត្សរ៍ចុងក្រោយនេះជាក់ស្ដែងចំណាយសរុបលើវិស័យសុខាភិបាលនៅកម្ពុជាក្នុងឆ្នាំ2023បានកើនឡើងដល់ចំនួនប្រមាណ2293ពលានរៀលសមមូលនឹងប្រមាណ573លានដុល្លារអាមេរិកដោយមានកំណើនជិត3ដងបើធៀបនឹងឆ្នាំ2013ដែលមានត្រឹមចំនួន903ពលានរៀលសមមូលនឹងប្រមាណ226លានដុល្លារអាមេរិកទន្ទឹមនេះការដាក់ចេញប្រព័ន្ធគាំពារសុខភាពសង្គមដែលរួមមានមូលនិធិសមធម៌សុខាភិបាលនិងរបបសន្តិសុខសង្គមផ្នែកថែទាំសុខភាពក៏ត្រូវបានដាក់ឲ្យអនុវត្តនិងពង្រីកវិសាលភាពជាបន្តបន្ទាប់ដោយគិតត្រឹមខែមីនាឆ្នាំ2024មូលនិធិសមធម៌សុខាភិបាលគ្របដណ្ដប់លើពលរដ្ឋគោលដៅប្រមាណ4កណ្ដាក់សញ្ញា7លាននាក់ដោយឡែករបបសន្តិសុខសង្គមផ្នែកថែទាំសុខភាពកំពុងគ្របដណ្ដប់លើពលរដ្ឋគោលដៅប្រមាណ2កណ្ដាក់សញ្ញា1លាននាក់ជារួមបច្ចុប្បន្នពលរដ្ឋចំនួនប្រមាណ7លាននាក់នៃពលរដ្ឋសរុបត្រូវបានគ្របដណ្ដប់ដោយប្រព័ន្ធគាំពារសុខភាពសង្គមលើសពីនេះរាជរដ្ឋាភិបាលបានដាក់ចេញគោលដៅត្រឹម2035ឲ្យប្រជាពលរដ្ឋគ្រប់រូបត្រូវទទួលបានប្រព័ន្ធគាំពារសុខភាពសង្គមទាំងអស់គ្នាដោយមិនបោះបង់ពលរដ្ឋណាម្នាក់ឡើយចំពោះវិស័យឧស្សាហកម្មវិទ្យាសាស្ត្របច្ចេកវិទ្យានិងអ្នកវិនិយោគសម្ដេចធិបតីបានជំរុញការរៀបចំគោលនយោបាយសម្រាប់បង្កើតបរិស្ថានអំណោយផលនឹងជំរុញការស្រាវជ្រាវនិងអភិវឌ្ឍនៅកម្ពុជាព្រមទាំងបន្តតម្រង់ទិសចំពោះការអនុវត្តផែនទីបង្ហាញផ្លូវវិទ្យាសាស្ត្របច្ចេកវិទ្យានិងអ្នកវិនិយោគកម្ពុជាឆ្នាំ2030និងរបៀបវិរៈស្រាវជ្រាវជាតិហើយបន្តជំរុញការរៀបចំសួនវិទ្យាសាស្ត្របច្ចេកវិទ្យានិងអ្នកវិនិយោគសារមន្ទីរវិទ្យាសាស្ត្រដូចជាការរៀបចំនិងការប្រែក្លាយកម្ពុជាទៅជាមជ្ឈមណ្ឌលផ្ទេរបច្ចេកវិទ្យាអាស៊ាន
សម្រាប់កម្ពុជាការធ្វើបរិវត្តកម្ម Digital គឺជាការចាប់យកនឹងការទាញយកផលប្រយោជន៍ជាអតិបរមាពីការរីកចម្រើននៃបច្ចេកវិទ្យាគមនាគមន៍និងព័ត៌មាននិងបច្ចេកវិទ្យា Digital ដើម្បីបង្កើនផលិតភាពនិងប្រសិទ្ធភាពសេដ្ឋកិច្ចព្រមទាំងជំរុញកំណើនសេដ្ឋកិច្ចជាតិនិងកសាងសង្គមស៊ីវិល័យដែលពលរដ្ឋអាចទទួលបាននូវផលប្រយោជន៍ពីការប្រើប្រាស់សេវា Digital ប្រកបដោយបរិយាបន្នភាពជឿទុកចិត្តបាននិងសុវត្ថិភាពខ្ពស់ហើយដំណើរគ្នានេះក៏រក្សាឲ្យបាននូវអត្តសញ្ញាណនិងវប្បធម៌ជាតិផងដែរសម្ដេចអធិបតីនាយករដ្ឋមន្ត្រីបានគូបញ្ជាក់ថារាជរដ្ឋាភិបាលតែងតែចាត់ទុកស្ថាប័នឧត្តមសិក្សាជាដៃគូសហការដ៏ជិតស្និទ្ធនិងមិនអាចខ្វះបាននៅក្នុងការតម្រង់ទិសអនាគតមូលធនមនុស្សឲ្យចំគោលដៅដោយផ្អែកលើចក្ខុវិស័យរួមប្រកបដោយមហិច្ឆតារបស់កម្ពុជាស្ថាប័នឧត្តមសិក្សាគឺជាតួអង្គពាក់ព័ន្ធដ៏សំខាន់ក្នុងការធានារបស់យុវជនជំនាន់ក្រោយកម្ពុជាឲ្យមានជំនាញសម្រាប់អនាគតមានភាពធន់មានសមត្ថភាពសម្របខ្លួនបានឆាប់រហ័សនិងតាមទាន់ការវិវត្តជឿនលឿននៃបរិការសង្គមនិងបច្ចេកវិទ្យាជាមួយគ្នានេះសម្ដេចអធិបតីបានលើកទឹកចិត្តឲ្យស្ថាប័នឧត្តមសិក្សាចូលរួមប្រើប្រាស់ឲ្យអស់លទ្ធភាពនៅយន្តការនិងប្រព័ន្ធអេកូឡូជីគ្រប់គ្រងដល់សហគ្រិនភាពដែលរាជរដ្ឋាភិបាលបានបង្កើតឡើងដើម្បីចូលរួមចំណែកបង្កើតការងារនិងពង្រីកមូលដ្ឋានសេដ្ឋកិច្ចក្នុងប្រទេសឲ្យកាន់តែទូលំទូលាយមុននឹងបញ្ចប់សម្ដេចអធិបតីនាយករដ្ឋមន្ត្រីបានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅដល់ប្រជាពលរដ្ឋទូទាំងប្រទេសដែលបានចូលរួមសាទរចំពោះព្រឹត្តិការណ៍បើកការដ្ឋានព្រៃជីកហ្វូណនដេជូកាលពីថ្ងៃទី5ខែសីហាឆ្នាំ2024កន្លងមកនេះដោយបានបង្ហាញយ៉ាងច្បាស់ថាសមិទ្ធផលនេះមិនត្រឹមតែជាសមិទ្ធផលសម្រាប់បម្រើដល់ផលប្រយោជន៍ជាតិប៉ុណ្ណោះទេថែមទាំងបានបង្ហាញអំពីភាពរឹងមាំនៃកម្លាំងសាមគ្គីឯកភាពជាតិក្នុងសង្គមកម្ពុជាទាំងមូលហើយរាជរដ្ឋាភិបាលនឹងបដិញ្ញាធ្វើឲ្យគម្រោងនេះសម្រេចបានជោគជ័យដើម្បីពង្រឹងជំនឿទុកចិត្តរបស់ប្រជាពលរដ្ឋគ្រប់មជ្ឈដ្ឋាននិងគ្រប់និន្នាការព្រមទាំងដើម្បីធានានូវឯករាជ្យភាពនៅក្នុងវិស័យដឹកជញ្ជូនផ្លូវទឹករបស់កម្ពុជា។